ពេលខ្លះយើងចំគោវាជាការងារកែអបសក់ក្រៅពីបានចំណូលហើយទី2វាកែទម្លាប់យើងបានច្រើនបើនិយាយពីក្មេងៗយើងដេកសំកក់ពាក្យចាស់រូបថាដេកសំកក់ព្រឹកម៉ោង6ម៉ោង6កន្លះអីហ្នឹងថាខ្លះដល់7ថ្ងៃចាំងគូតទៅមិនទាន់ក្រោកផងប៉ុន្តែបើមានគោវាផ្លាស់ប្ដូរទម្លាប់យើងក្រោកតាំងពីម៉ោង5ឬក៏5កន្លះយើងក្រោកមកដើម្បីអីក្រោកមកសម្អាតក្រៅគោកែបអាចគោកែបអីចឹងណាវាផ្លាស់ប្ដូរទម្លាប់យើងដែរធ្វើឲ្យយើងអាសាពីទំនេរជួនកាលពេលខ្លះពេលថ្ងៃយើងលាងទឹកលាងអីចឹងទៅពេលព្រឹកឡើងបញ្ចុះទឹកលាងទឹកលាងអីកាលពីជំនាន់មុនណាបងប្អូនតែឥឡូវនេះសម័យកាលវាទំនើបទៅអញ្ចឹងកន្លែងដែលយើងត្រូវលាងគោលាងអីវាអត់សូវដូចមុនទេពាក្យច្រើនជាទូទៅបងប្អូនយើងជាច្រើនខ្លះទៅបាញ់ទឹកស្អាតទឹកអីសម្អាតលាងអីចឹងទៅតែពីមុនវិញយើងមានបឹងមានព្រែកអីសបោអញ្ចឹងទៅយើងចុះទៅលាងទៅត្រាំនៅទន្លេតូចទន្លេធំអីចឹងទៅតែបច្ចុប្បន្ននេះវាពិបាកហើយនៅកន្លែងខ្លះគេបិទគេអស់ចឹងទៅវាយើងអាចចុះទៅលាងបានទេហើយជាទូទៅវាច្រើនទៅឆ្លៀតលាងបានតាមព្រែកអីខ្លះឬក៏ខែទឹកឡើងអញ្ចឹងយើងអាចចុះលាងបានតាមបឹងអីខ្លះចឹងទៅតែបើខែប្រាំងពិបាកទឹកអញ្ចឹងបងប្អូនយើងមួយចំនួនគាត់បដូរវិធីសាស្ត្រនៅបាញ់ទឹកស្អាតលាងវិញអញ្ចឹងណាអញ្ចឹងសរុបជារួមមកគឺការចិញ្ចឹមគោវាជួយផ្លាស់ប្ដូរទម្លាប់យើងបានច្រើនហើយទី2ធ្វើឲ្យយើងមានចំណូលបន្ថែមបន្ទាប់ពីការងារធ្វើការងារផ្សេងអញ្ចឹងវាមិនមែនជារឿងអត់ប្រយោជន៍អញ្ចឹងការចិញ្ចឹមគោវាមានផលប្រយោជន៍ច្រើនសម្រាប់យើងអ្នកស្រែចម្ការបងប្អូនអញ្ចឹងបងប្អូនខ្លះដែលមានបំណងចង់ចិញ្ចឹមអីអាចចិញ្ចឹមបានហើយបងប្អូនខ្លះដែលមានស្រាប់ហើយគាត់ព្យាយាមនឹងពង្រីកបន្ថែមដើម្បីឲ្យមានគោច្រើនទៅពេលតម្រូវការល្អមានទីផ្សារល្អហើយគាត់មានតម្រូវការអីចាំបាច់គឺគាត់បញ្ចេញភ្លាមបានលុយមកប្រើប្រាស់ភ្លាមតែម្ដងបងប្អូនភាសាមួយទៀតគេនិយាយយើងនិយាយលេងសើចថាស៊ីស្មៅបានលុយណាបងប្អូនមានន័យថាវាគ្រាន់តែស៊ីស្មៅធម្មជាតិហើយយើងអត់បានចំណាយទៅទិញស្មៅអីឲ្យវាស៊ីទេយើងចិញ្ចឹមបែបលក្ខណៈគ្រួសារអញ្ចឹងណាអញ្ចឹងយើងវាចំណេញហើយយើងចំណេញនោះយើងអាចនិយាយបានថាយើងមិនមែនចំណាយពេល 100% ទៅលើវាយើងយកពេលវេលាមួយចំនួនពេលមកល្ងាចឬក៏ពេលសៅរ៍អាទិត្យសម្រាប់ទៅមើលថែវាឲ្យដិតដល់អញ្ចឹងណាបងប្អូនខុសពីហ្នឹងយើងអាចស៊ីស្មៅទ្រុងអីនៅផ្ទះខ្លះអញ្ចឹងទៅអញ្ចឹងវាជួយរកចំណូលឲ្យយើងក្នុងមួយឆ្នាំម្ដង 5-6 ខែម្ដងអីចឹងណាបងប្អូនហ្នឹងហើយនឹងពីគោបងប្អូន